ខ្ញុំបាទសូមគោរពជម្រាបសួរលោកលោកស្រីនិងកញ្ញាអ្នកពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទយើងវិលមកជួបគ្នាម្ដងទៀតហើយខ្ញុំបាទនាំយកនៅព័ត៌មានថ្មីមួយដែលនិយាយអំពីតារាសម្ដែងដ៏ល្បីមួយរូបរបស់ប្រទេសថៃគឺលោក C-Seewat បាទនៅពេលនេះបាទលោកឡើងឆាកតន្ត្រីមួយនៅក្នុងកម្មវិធីទូរទស្សន៍របស់ប្រទេសថៃហើយលោកបានច្រៀងចម្រៀងមួយបទ ដែលជាចម្រៀងរបស់ខ្មែរសេរីគឺច្រៀងភាសាថៃលាយភាសាខ្មែរអញ្ចឹងសូមប្រិយមិត្តទាំងអស់តាមដានស្ដាប់នៅក្នុងខ្លឹមសាររូបភាពដូចតទៅប្រិយមិត្តជាទីមេត្រីប្រិយមិត្តប្រកាសជាបាក់ធ្លាប់តាមដានខ្សែភាពយន្តរបស់ថៃបាទសឹងតែគ្រប់គ្នាហើយក៏បានស្គាល់ច្បាស់មិនខានទេនៅទួសម្ដែងប្រុសរបស់ប្រទេសថៃគឺលោក ស៊ីស៊ីវ៉ាត់ដែលលោកគឺជាតារាសម្ដែងម្នាក់ដែលមានប្រជាប្រិយភាពយ៉ាងខ្លាំងនៅក្នុងប្រទេសថៃក៏ដូចជាបងប្អូនដែលនៅក្នុងប្រទេសកម្ពុជាក៏ស្គាល់គាត់ច្រើនណាស់ដែរប្រិយមិត្តបាទប្រិយមិត្តជាទីរាប់អានបាទដោយឡែកវិញបាទលោកស៊ីស៊ីវ៉ាត់បានធ្វើឲ្យប្រជាជនថៃក៏ដូចជាប្រជាជនកម្ពុជាថាមានការភ្ញាក់ផ្អើលខ្លាំងបន្ទាប់ពី បានទស្សនានៅបទចម្រៀងដែលច្រៀងដោយលោកផ្ទាល់មួយបទនៅក្នុងកម្មវិធីមួយរបស់ទូរទស្សន៍នៅប្រទេសថៃគឺដែលមានចំណងជើងថាបទនោះមានចំណងជើងថាបទស្រឡាញ់ក្រមុំស្រុកឯងបាទដែលជាបទខ្មែរសរិនដែលច្រៀងភាសាថៃលេខខ្មែរនោះបាទនេះគឺជាភាពល្បីល្បាញរបស់លោកដែលធ្វើឲ្យបងប្អូនជាប់អារម្មណ៍ព្រៃមិត្ត សូមបញ្ជាក់ថាលោកស៊ីស៊ីវ៉ាត់ត្រូវបានប្រជាជនកម្ពុជារបស់យើងបាទគ្រប់គ្រងនិងការលើកទឹកចិត្តរបស់សរសើរលោកយ៉ាងខ្លាំងគឺថាដែលលោកអាចចេះច្រៀងភាសាខ្មែរក៏បានលាយថៃក៏បានហើយយ៉ាងច្បាស់ទៀតផងបាទគឺថាស្ដាប់ទៅច្បាស់តែម្ដងហើយតាមរយៈការបកស្រាយបទចម្រៀងមួយបទនេះគឺទំនងជាលោកបាទស៊ីស៊ីវ៉ាត់ចង់បង្ហាញពីក្តីស្រឡាញ់ បាទរបស់លោកមកកាន់បងប្អូនប្រជាជនកម្ពុជាជាពិសេសអ្នកគាំទ្ររបស់លោកនៅក្នុងប្រទេសកម្ពុជាតែម្ដងបាទប្រិមិត្តជារាប់អានបាតារាចម្រៀងតារាសម្ដែងបាទរបស់ប្រទេសថៃបាទតែងតែគេថាចេះច្រៀងចេះរាំយ៉ាងប្រកបបាទមិនខុសពីតារាចម្រៀងតារាសម្ដែងរបស់កម្ពុជាទេអញ្ចឹងគាត់អាចច្រៀងបានយ៉ាងពិរោះនិង អ្វីដែលបានចុះផ្សាយនេះគឺចង់បង្ហាញអំពីចំណងសាមគ្គីភាពរវាងប្រទេសជិតខាងដែលយើងតែងតែចេះស្រឡាញ់គ្នាគេថាជ័យយោប្រិមិត្តឆ្ងាយចិត្តសូមអញ្ជើញមកបាទទេសនាប្រទេសខ្ញុំបាទតាមគួរសមលើក្តីរីករាយបាទនេះមានន័យគ្រប់គ្រាន់សម្រាប់ការស្រឡាញ់រាប់អានគ្នារវាងប្រទេសជិតខាង ដែលជាការរឹតចំណងសាមគ្គីភាពបាទជាបងប្អូនបាទជាបង្ហាញក្តីស្រឡាញ់ពីគ្នាទៅវិញទៅមកជាពិសេសគឺតាមរយៈសិល្បៈនេះឯងបាទគេថាយើងតែងតែផ្លាស់ប្ដូរគ្នាព្រោះថាសិល្បៈរបស់ខ្មែរយើងក៏ដូចជារបស់ថៃគឺថាមានភាពស្រដៀងគ្នាបាទច្រើនចំណុចណាស់តាំងពីការនិយាយពាក្យចងជួនជាពិសេសគឺបទចម្រៀងឧទាហរណ៍អ្នកចម្រៀងថៃក៏ច្រៀង ក៏ខ្មែរយើងស្ដាប់ដឹងថាពីរោះដែរទោះបីស្ដាប់អត់ចេះថាប្រែថាម៉េចក៏ដោយព្រោះពាក្យភាសាថៃវាមានពាក្យចងជួនអញ្ចឹងយើងស្ដាប់ទៅដឹងពីរោះសាច់ភ្លេងចង្វាក់អីប្រពៃណីស្រដៀងជាមួយយើងហើយខ្មែរយើងក៏អញ្ចឹងបើខ្មែរយើងច្រៀងចម្រៀងខ្មែរក៏ថៃស្ដាប់ដឹងពីរោះដែរព្រោះថាបទខ្មែរពាក្យចងជួននិងពាក្យលាយឡំគ្នាដូចថៃអញ្ចឹងបាទពាក្យខ្លះដូចគ្នា បាទគ្រាន់តែដើនឬមិនដើនប៉ុណ្ណឹងឯងអញ្ចឹងយើងងាយស្ដាប់គ្នាទៅវិញទៅមកបាទចូលចិត្តសិល្បៈរៀងៗខ្លួនហើយក៏យើងអាចថាផ្លាស់ប្ដូរនៅសិល្បៈពីគ្នាដើម្បីដកស្រង់នៅបទពិសោធន៍បាទរៀងៗខ្លួនដើម្បីថាអភិរក្សនៅសិល្បៈវប្បធម៌របស់ខ្លួនរៀងៗខ្លួនផងដែរនោះបាទប្រិយមិត្តជារាប់អានបាទខ្ញុំបាទសូមជួបរួមមតិទៅត្រឹមនេះក៏សូមបញ្ចប់ខ្លឹមសាររួមនៃអត្ថបទរបស់មិញហើយសូមគោរពជូនពរឲ្យបងប្អូន
ណាក៏សូមប្រិមិត្តខន្តីនឹងចូលរួមជាមតិយោបល់មកបាទខ្ញុំបាទទទួលយកមកកែលម្អដោយក្តីរីករាយហើយមួយវិញទៀតក៏សូមប្រិមិត្តដែលមិនទាន់បានចុច Subscribe ជួយចុចម្នាក់មួយនិងចុចរូបកណ្ដឹងផងដើម្បីទទួលបានព័ត៌មានថ្មីត្រឡប់ពីរូបខ្ញុំបាទជារៀងរាល់ថ្ងៃផងដែរបាទសម្រាប់វេលានេះខ្ញុំបាទសូមអរគុណនិងសូមអនុញ្ញាតមកកែគ្រប់លាប្រិមិត្តត្រឹមនេះសន្យាថាវិលមកជួបគ្នានៅពេលក្រោយសូមអរគុណ